បាទសួស្តីបងប្អូនទាំងអស់គ្នាបងប្អូនខ្ញុំសូមនិយាយរឿងមួយហើយបងប្អូនសាករៀនចំណាំមើលខ្លួនឯងនៅលើបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គម TikTok ក៏ដោយជាធម្មតាយើងឃើញបងប្អូនយើងដែលគាត់មានអ្នក follow ច្រើនមានអ្នកតាមដានគាត់ច្រើនហើយយើងពេលខ្លះឃើញគាត់បង្ហោះអីមកគាត់ចែករំលែកអីមកយើងតែងតែចុច like ឬក៏ចុច share នៅ account របស់គាត់ប៉ុន្តែបងប្អូនមានដែលចំណាំមើលវិញអត់ឧទាហរណ៍បងប្អូនបង្ហោះរឿងអីដែលបងប្អូនយល់ឃើញថាល្អហើយសំខាន់ឬក៏បងប្អូនបង្ហោះរឿងតលខ្លួនអីដូចថាព័ត៌មានឬក៏តើទៅនឹងវីដេអូអីយើងថ្មីយើងអត់សូវមានអ្នកតាមដានអត់សូវមានអ្នកមើលច្រើនអញ្ចឹងបងប្អូនមានកត់សម្គាល់មើលឃើញថាយើងចុច like ចុច share ឲ្យបងប្អូនដែលគាត់មាន account មានអ្នកតាមដានមានអ្នក follow ច្រើនហ្នឹងយើងចុច share ចុច like comment អីចឹងទៅប៉ុន្តែវីដេអូយើងឬក៏ការបង្ហោះអ្វីមួយនៅលើបណ្ដាញសង្គមនៅលើ account ផ្ទាល់ខ្លួនរបស់យើងបងប្អូនមានចំណាំមើលថាមានចាប់អារម្មណ៍មានដែលឃើញអ្នកដែលគាត់មានអ្នកតាមដានច្រើនមានអ្នកទស្សនាច្រើនមានអ្នក follow ច្រើនអីចឹងគាត់មកចាប់អារម្មណ៍យើងគាត់ចុច like យើងឬក៏ចុច share វីដេអូណាមួយឬក៏ការបង្ហោះអ្វីមួយរបស់យើងនៅលើបណ្ដាញសង្គមរបស់យើងតខ្លួនដូចគេហៅថាការសងត្រឡប់ណាមានអត់បងប្អូនមានអត់បើសម្រាប់ខ្ញុំសង្កេតខ្ញុំតាមដានខ្ញុំសិក្សាមើលដូចជាភាគរយស្ទើរតែពុំមានណាបងប្អូនស្ទើរតែពុំមានបងតែពេលដែលអ្នកដែលគាត់រៀងល្បីគាត់តែបងប្អូនជួយចុច like ជួយចុច share មួយផងឲ្យផ្ទុះឲ្យមាន view អីច្រើនអញ្ចឹងទៅបើដល់ពេល account របស់យើងបង្ហោះទៅនៅលើ account របស់យើងផ្ទាល់បាទស្ងាត់ឈឹងឃើញវីដេអូយើងស្រួលអូសម្លងទៀតទៅវីដេអូអត់មានសារៈសំខាន់អត់ន័យអត់ខ្លឹមសារអីណាបងប្អូនយើងចង់និយាយថាថ្មិញទល់នឹងថ្មិញភ្នែកទល់នឹងភ្នែកណាបងប្អូនបាទសូមអរគុណសូមចូលរួមបាទចែករំលែកប៉ុណ្ណឹងចាសូមអរគុណ